បើតាមលោកអេម៉ាណូអែលម៉ាក្រុងការបោះឆ្នោតសភានៅមុនអាណត្តិជាការផ្ដល់ការសម្រេចចិត្តជាថ្មីទៀតទៅដល់ប្រជាពលរដ្ឋបារាំងហើយក៏ដើម្បីទាក់ទាញប្រជាពលរដ្ឋឲ្យបោះឆ្នោតផ្ដល់ទំនុកចិត្តទៅដល់គណៈបកកាន់អំណាចរបស់លោកប្រមុខរដ្ឋបារាំងលោកម៉ាក្រុងថាការបោះឆ្នោតសភានៅពេលនេះមានសារៈសំខាន់ខ្លាំងណាស់ដែលវានឹងកំណត់ជោគវាសនាដឹកនាំប្រទេសចំពោះប្រធានាធិបតីបារាំងគឺលោកមិនចង់ឃើញអំណាចដឹកនាំប្រទេសនៅឆ្នាំ2027ធ្លាក់ទៅលើកណ្ដាប់ដៃរបស់គណៈបកស្ដាំនិយមជ្រុលនោះឡើយត្បិតថាគណៈបកស្ដាំនិយមជ្រុលនឹងសើរើសំណុំរឿងជនអន្តោប្រវេសន៍និងសន្តិសុខសុវត្ថិភាពដែលនឹងបង្កការភ័យខ្លាចជាខ្លាំងចំពោះលោកម៉ាក្រុងប្រសិនបើគេខ្លាចការឡើងក្តាប់អំណាចរបស់គណៈបកក្រមស្ដាំនិយមនោះគឺត្រូវតែទៅបោះឆ្នោតទុបទល់ក្រមនេះតាំងតែពីឥឡូវនេះឲ្យហើយមិនតែប៉ុណ្ណោះលោកម៉ាក្រុងថែមទាំងចោទប្រកាន់គណៈបកស្ដាំនិយមជ្រុលថាស្និទ្ធទៅនឹងលោកវ្លាឌីមៀពូទីនហើយនឹងគ្មានចំហនយោបាយច្បាស់លាស់សោះចំពោះរុស្ស៊ីព្រមទាំងមាននានាការចង់ដើរចេញពីអង្គការសម្ព័ន្ធមិត្តយោធាអូតង់ទៀតផងចំពោះលោកប្រធានាធិបតីម៉ាក្រុងការបោះឆ្នោតសភាថ្មីនៅចុងខែមិថុនានេះក៏ដើម្បីរក្សាតម្លៃសាធារណរដ្ឋបារាំងហើយជាពិសេសខ្លាំងទៅទៀតនោះដើម្បីទប់ទល់ប្រឆាំងនឹងក្រុមស្ដាំនិយមជ្រុលគណៈបករួបរួមជាតិរបស់លោកស្រី Marine Le Pen និងលោក Jacques Dong Badella នៅក្នុងគូបំណងនេះលោកប្រធានាធិបតី Macron បានអំពាវនាវឲ្យគ្រប់និន្នាការនយោបាយមិនថាគណៈបកនិន្នាការឆ្វេងនិយមក្តីក្រមសង្គមនិយមក្តីនិងគណៈបកបរិស្ថាននិយមក្តីឲ្យមករួបរួមគ្នាជាធ្លុងតែមួយហើយនឹងបានប្រាប់ឲ្យម្ចាស់ឆ្នោតបន្តគ្រប់គ្រងបេក្ខភាពនាយករដ្ឋមន្ត្រីរបស់លោកគឺលោក Gabriel Attal នៅក្នុងសន្និសីទសារព័ត៌មានលោកប្រធានាធិបតីបារាំងបានលាតត្រដាងផែនការសំខាន់សំខាន់ដើម្បីតាក់ចិត្តម្ចាស់ឆ្នោតតួយ៉ាងការការពារបរិស្ថានសេដ្ឋកិច្ចដោយត្រូវកសាង reactor ផលិតធម្មពលនុយក្លេអ៊ែរថ្មីចំនួន7បន្ថែមទៀតដើម្បីរក្សាឯករាជ្យធម្មពលបារាំងព្រមទាំងកាត់បន្ថយធម្មពល fossil ចូលរួមចំណែករក្សាបរិស្ថានអាកាសធាតុលោកម៉ាក្រុងបានសន្យាដំកើងកម្រិតជីវភាពប្រជាពលរដ្ឋកាត់បន្ថយអតិផរណាទំនិញហើយនឹងការពារគោលការណ៍គ្មានសាសនាដោយបង្កើតឲ្យមានកិច្ចពិភាក្សាឲ្យបានផុសផុលច្រើនបំផុតពីប្រធានបទនេះបើតាមប្រសាសន៍របស់លោកម៉ាក្រុងរដ្ឋាភិបាលថ្មីប្រសិនបើគណៈបករបស់លោកឈ្នះឆ្នោតគឺនឹងត្រូវហាមឃាត់ក្មេងៗក្រោមអាយុ11ឆ្នាំមិនឲ្យប្រើទូរស័ព្ទហើយនឹងហាមក្មេងៗក្រោមអាយុ15ឆ្នាំមិនឲ្យប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមដើម្បីជាកិច្ចការពារយុវជនបារាំងនៅចំពោះមុខបណ្ដាអ្នកកសែតលោកម៉ាក្រុងក៏បានសារភាពកំហុសនិងបង្ហាញការទទួលខុសត្រូវចំពោះការសាងសង់លំនៅឋានសម្រាប់យុវជនមានភាពយឺតយ៉ាវឆ្លើយតបទៅនឹងក្រុមអ្នកទៀមទាចង់ឲ្យប្រធានាធិបតីចុះចេញពីតំណែងព្រោះតែចាញ់សម្លេងឆ្នោតនៅសភាអឺរ៉ុបនោះលោកម៉ាក្រុងបានប្រតិកម្មថានេះគឺជាការទៀមទាដ៏ឆ្កួតលីលា